អ្នកជិះម៉ូតូចំនួន2នាក់បានបាត់បង់ជីវិតព្រមគ្នានៅនឹងកន្លែងកាត់ហេតុដោយជនរងគ្រោះទាំងពីរស្ថិតនៅលើម៉ូតូជាប់នឹងតួគោយន្តតែម្ដងចំណែកម្ចាស់គោយន្តវិញបាក់ជើងម្ខាងខណៈពេលដែលជិះម៉ូតូទៅបុកគោយន្តកន្ត្រៃដឹកស្រូវពេញទំហឹងស្រាប់ពេលដែលគោយន្តកំពុងបើកបត់ឆ្វេងហើយខ្វះការប្រុងប្រយ័ត្នបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង6:50នាទីយប់ថ្ងៃទី26ខែកញ្ញាឆ្នាំ2020នៅលើកំណត់ផ្លូវជាតិលេខ 57B ត្រង់ចំណុចភូមិសាំងរាំងឃុំបវែស្រុកបវែអធិការស្រុកបវែលោកសុកសារិនបាននិយាយថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងរវាងគោយន្តកន្ត្រៃជាមួយអ្នកជិះម៉ូតូលោកបានប្រាប់ថាអ្នកជិះម៉ូតូដប់គ្នា2នាក់បានបុកជាមួយគោយន្តកន្ត្រៃខណៈពេលគោយន្តកំពុងព្យាយាមបើកបត់ឆ្វេងដើម្បីឆ្លងថ្នល់ទៅម្ខាងទៀតទើបត្រូវអ្នកជិះម៉ូតូដែលធ្វើដំណើរបញ្ច្រាស់ទៅគ្នាបើកបុកពេញទំហឹងតែម្ដងបាទតាមរបាយការណ៍របស់លោកសុកសារិនបានឲ្យដឹងថាអ្នកបើកបរគោយន្តដឹកស្រូវឈ្មោះយ៉ាមរដ្ឋាភេប្រអាយុ38ឆ្នាំរស់នៅភូមិរោងអំពើខុំខ្នាតរមៀស្រុកបវែបានរបួសបាក់ជើងម្ខាងរីឯជនរងគ្រោះទាំងពីរនាក់ដែលជិះម៉ូតូមានម្នាក់ឈ្មោះរឿនសារឿតភេប្រអាយុ26ឆ្នាំរស់នៅភូមិសួរអីឃុំពីមអៃស្រុកឯភ្នំនិងម្នាក់ទៀតឈ្មោះខនស្រីពេជ្រភេទស្រីអាយុ26ឆ្នាំមានស្រុកកំណើតនៅភូមិព្រែកសំរោងឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលជនរងគ្រោះទាំងពីរនាក់បានបាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុព្រមគ្នាតែម្ដងតាមសាក្សីនៅកន្លែងកើតហេតុបាននិយាយថាមុនកើតហេតុមានគោយន្តដឹកស្រូវបានធ្វើដំណើរមកពីកើតឆ្ពោះទៅលិចលុះមកដល់ចំណុចកើតហេតុគេឃើញគោយន្តនេះបានបត់ឆ្វេងនៅក្នុងគោបំណងយកស្រូវទៅលក់នៅថ្នល់ម្ខាងសាក្សីបានបញ្ជាក់ថាស្រាប់ពេលគោយន្តព្យាយាមបត់ឆ្វេងគេក៏ឃើញជនរងគ្រោះបានជិះម៉ូតូនៅក្នុងល្បឿនលឿនកុសលមកពីទិសខាងលិចហើយភ្លាមនោះក៏បុកចំគោយន្តពេញទំហឹងតែម្ដងបណ្ដាលឲ្យជនរងគ្រោះទាំងពីរនាក់បាត់បង់ជីវិតយ៉ាងរន្ធត់នៅលើម៉ូតូជាប់នឹងទូគោយន្តចំណែកម្ចាស់គោយន្តវិញបាក់ជើងម្ខាងអធិការស្រុកបវែលោកសុកសារិនបានធ្វើការសន្និដ្ឋានបឋមថាបើតាមការពិនិត្យជាក់ស្ដែងលើករណីនេះកំហុសភាគច្រើនគឺបង្កឡើងដោយភាគីអ្នកបើកគោយន្តដែលមានការធ្វេសប្រហែសខណៈពេលបើកបត់បដូរទិសដៅបើទោះបីជាយ៉ាងណាពេលនេះមធ្យោបាយធ្វើដំណើររបស់ភាគីទាំងពីរត្រូវបានមន្ត្រីជំនាញយកទៅរក្សាទុកជាបណ្ដោះអាសន្ននៅអធិការស្រុកដើម្បីដោះស្រាយតាមនីតិវិធីរីឯសាកសពជនរងគ្រោះត្រូវបានសាច់ញាតិទៅទទួលយកទៅធ្វើបុណ្យតាមប្រពៃណី